ដកដាវចាក់ទៅលើ carry មួយសូមចាក់មកដាវចុងក្រោយ legendary មួយនៅសល់មួយទៀត double kill អូខេប្រឡែង ulti ទៅលើ odette ចាក់មកដាវផ្ដាច់ចុងក្រោយនៅក្នុងប៉មអូខេស៊ីបាន3ល្អមែនទែន4បាទសល់មួយទៀតចុងរតនាជាប់ ulti តែអត់អីទេនៅសល់មកដាវចុងក្រោយស៊ីសាវិចនៅក្នុងប៉មទៀតទោះបីជាងាប់ក៏បានស៊ី5ដែរបាទចុងរតនាទាំង2នាក់បាទមុននឹងវាយខ្ញុំហ៎សងសឹកតែម្ដងបាទមួយវាយ2ដាច់តែទាំង2ហ្នឹងអូខេនៅសល់3ទៀតនៅក្នុងផ្លូវកដាលឡើងទៅលើសិនថក់ឡើងលើថ្មមួយលោតចាក់នៅក្នុងប៉មអូខេស៊ីបាន3នៅសល់មួយទៀតចង់រត់ទៅណា1 1ជាប់ស្តានទៀតតិចងាប់វាវិញអូខេស៊ីបាន4ចុំអីប៉មជួយបាញ់មីយ៉ាជួយថែមចង់រត់ទៅណាស៊ីវ៉ាណាផ្ដាច់មួយសិននៅសល់ថែមមួយទៀតអូខេសូមស៊ី2បាទទុកឲ្យខ្ញុំអូខេស៊ីបាន2មួយទៀតលីងចូលមកដាវស៊ីជាមកកំពង់អីកន្លះកំពង់ចូលមកសាហាវមែនទែនអូខេឥឡូវឡើងទៅស៊ីឡៃឡាមួយទៀតចង់រត់តាអូនសំឡាញ់បាទបងជួយបាទស៊ីមេប៊ីយ៉ានទៅសល់វ៉ាន់វ៉ាន់អូខេឥឡូវចូលមកក្រោមតិចសិនហក់ឡើងលើថ្មលោតចាក់ពីលើចូលមកស៊ីវ៉ាន់5កប់ហ្មងថ្ងៃហ្នឹងសួស្តី CN Pro បាទថ្ងៃនេះគឺយើងមកជួបគ្នាជាមួយនឹង Link វិញម្ដងសម្រាប់ game ថ្ងៃនេះដែរគឺខ្ញុំនឹងធ្វើការ build item មួយដែលវាយឈឺមែនទែនសម្រាប់ Link នៅថ្ងៃនេះហើយក៏អត់ពាក់ស្បែកជើងដែរសូមដើរដោះបើជើងអូខេអញ្ចឹងលេងគឺដូចទូទៅបាទគឺក្បាលទៅ game ទៅក្បាលទៅ game ក្បាល game ដំបងតែញកបិត farm បាទបូកជាមួយនឹង retribution spell មួយបាទសម្រាប់ការ farm link គឺធ្វើឲ្យយ៉ាងណា farm ឲ្យបានលឿនជាង fan នេះអូខេកាលណាកប់ item fan នេះគឺខ្ញុំអាច count បានតែចំពោះក្បាល game គឺអាចនឹងពិបាកតុបបន្តិចដោយសារយើងអត់ទាន់មាន item សម្រាប់ឲ្យវាយជាមួយនឹង fan នេះតែអត់បញ្ហាទេខ្ញុំសូម clear monster jungle ដើម្បីរក item បាទដើម្បីរលុយទិញ item អញ្ចឹងអធិស្ឋានផងដោយសារវីដេអូនេះគឺខ្ញុំថតរួចហើយហើយក៏អត់បានផុសអញ្ចឹងគឺខ្ញុំទុកចោលយូរពេកអញ្ចឹងតាមពិតទៅវ៉ាន់វ៉ាន់គឺវាវ៉ាន់វ៉ាន់នេះគឺវាគឺចាស់បាទចង់និយាយថាគឺវាខ្ញុំលេងមុនណែML ដាក់លក់នៅ Hero វ៉ាន់វ៉ាន់ទៀតអញ្ចឹងគឺយូរមែនទែនដោយសារខ្ញុំអត់បានផុសអញ្ចឹងអធិស្ឋានមែនទែនអាយ៉ាចង់ធ្វើស៊ីប៉មបងមែនសុំឃ្លៀមាននៀនមួយសិននឹងដើម្បីកុំឲ្យយូរ៉ូរ៉ាចូលជាងវគ្គនេះមើលទៅខាងអេដមីងាយនឹងខោនមែនទែនដូចជាមីយ៉ាហើយនឹងវ៉ាន់វ៉ាន់ខ្ញុំអាចខោនបានក៏ប៉ុន្តែហ្វេននេះរឿងពិបាកបន្តិចកន្លែងនេះសុំចាក់លេងជួយមកឃើញឈាមវាសោះមកតំណក់លោតចាក់វាចាក់មានតន់ឈឺណាស់ដូចតែយើងអាចធ្វើទៀតពេកហ្វេននេះដឹងស្រាប់ហើយបវលខ្សែដំបងក្បាលហ្គេមដំបងវាវាយឈឺមែនទែនអញ្ចឹងអត់បញ្ហាសម្រាប់ក្បាលហ្គេមហ្វេននេះមានឱកាសធ្វើស៊ីយើងបានក៏ប៉ុន្តែយើងក៏អាចវាយបកទៅពេលដែលយើងកប់ item នៅក្នុង late game បានដែរបាទតែនេះ blank ulti មួយទៅលើ Yurora សូមចាក់ផ្ដាច់មួយចង់រត់ទៅណាអូនអើយអូខេខ្ញុំឡើងលើថ្មមួយសិនអូខេបតក់មីយ៉ាមួយលោតខុសមែនអត់អីដោយសារ item ទៀតឥឡូវ blank វាទៅសិនទៅលួយស៊ីដើកមួយសិននឹងស៊ីបានអត់ទេខ្ញុំទិញបានកបិត farm ធំមួយអញ្ចឹងខ្ញុំអាចនឹងលក់ចំ fanny មកទៀតហក់ឡើងលើថ្មវិញបតក់ពីលើមកវិញអូខេខុសទៀតអាយ៉ាឆាប់ទៅឆាប់មក
អីយ៉ាអីយ៉ាចង់រត់អត់មានណាមកជួយជុំ376 damage សម្រាប់កបិត farm ចាក់ទៅលើមីនៀនឈឺក្រាន់បើ423There's never a final mission. Yeah, 1-1. ចង់លួយស៊ីហ្វាមមែន?ចង់លួយស៊ីហ្វាមចាក់បួនចំហើយជាប់ស្ថានអឺនៅក្នុងប៉មទៀតអស់ energy ថយមិនកើតទេយើងដាច់បណ្ដោយតែដាច់ដាច់មែនមិញវាអស់ energy អត់ចង់ខ្ញុំចង់ហក់ឡើងលើថ្មហក់អត់កើតមិនមាន energy អាចហក់កិច្ចរួចខ្លួនហ្នឹងកន្លែងមិញសំណាក់អាក្រក់មែនទែនវាលងឹតមេទៀតសាំមែនទែនតែនេះឡើងលើថ្មមួយសិនទៅសល់ white hole ទៀតខ្ញុំហក់លោតបតក់ទៅលើប៉មហ្មងអូខេសល់ឈាមបន្តិចបើហើយហ្មងអូខេបានសម្រេចខ្ញុំស៊ីបានមីយ៉ាមួយឥឡូវសូមថយសិនអស់ energy ទៀតអីយ៉ានៅដេញដល់ណាទៀតអូនដេញដល់ណាទៀតអីចង់ដេញដេញដល់ហ្នឹងណាអាសល់ឈាមមកតណក់ឲ្យទៅទៀតសិនក៏អត់ឥឡូវរកអុយហ្វាមសិនអូខេទៅទៀតហ្មងអស់អស់ monster jungle ឡលីងហ្មងហីនៅមកទៀត forza បាច់របស់គេលើហើយអូខេអញ្ចឹងគឺវគ្គនេះគឺខ្ញុំលេងនេះមុនទៅញ៉ាប៉ឡេតអាដាវធំដែលមានតម្លៃថ្លៃជាងគេមុនអញ្ចឹងគឺរឿងពិបាកតិចអញ្ចឹងក្បាលដំបងខ្ញុំធ្វើការហ្វាមមែនទែនដោយសារអាយធំនឹងវាថ្លៃអញ្ចឹងតើអត់ហ្វាមអត់មានលុយទិញកបិតនឹងទេកបិតនឹងដូចជា3000 កាក់អញ្ចឹងថ្លៃមែនទែនតែបើបានដាវនឹងមួយចាក់ឈឺមែនទែនសម្រាប់លីងបើថ្ងៃមុនខ្ញុំទិញអាដាវប្លែតនឹងដូចជា3ដើមចាក់មរាយចាក់មកដាវស៊ីជីមកឡាកំពុងឈឺឈឺមែនទែនអីយ៉ាមកដាវស្តាន់មួយតែបាយវាយធលវាសាប់អាល់ទីលិចអាចឡងកន្លែងនេះសូមចាក់នៅក្នុងប៉មសល់ថយសិនអឺមីយ៉ាមកទៀតចុះមកខារីណាចូលវាយផ្ដាច់នៅក្នុងប៉មទៀតកាចមែនទេថ្ងៃនេះតាចតាចបងអីវាស៊ីហ្មងយើងមិនទៅដដើមឯងវាថ្ងៃនេះខារីណាវាចាំងកលដូចគ្នាកន្លែងនេះវាយអូជុំជុំជុំអូងាប់បោះម៉ាក់ស្មែនវិញអីណាអាយូអានេះតាមពិតដោយសារយើងអាយធំនៅទៀតពេកអញ្ចឹងអាយធំប្លែតហ្នឹងគឺយើងវាយធម្មតាវារៀង slow បាទ slow attack speed អញ្ចឹងគឺវារៀងពិបាកតិចកន្លែងមិញបើមាន LT ដាក់មានអីលងឹតមេទៀតមិញឃើញវារត់ឡើងលើតាណាបាទនោះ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 តាណាបាទងាប់បាត់ទៅហ្នឹងយឺតពេកមិញអូខេឥឡូវខ្ញុំទិញបានប្លែតមួយហើយ damage រៀងខ្ពស់មែនទែនអញ្ចឹងវាត្រូវការនេះបន្ថែមទៅការ item វាយឡើងឈាមហើយនឹង item ដែលមាន attack speed អញ្ចឹងតាមពិតប្លែតសោតក៏វារៀងពិបាកបន្តិចដែរដោយសារប្លែតវាយើងវាយធម្មតាវាឈឺក៏ប៉ុន្តែវាត្រូវការប្រើពេលយូរដែរហ្នឹងពេលខ្លះ
ចឹងបើទិញប្លែតសុតក៏រៀងពិបាកដែរអូខេអញ្ចឹងវាត្រូវការ item ផ្សេងផ្សំគ្នាដែរផ្លែនេះដាក់ alty ឈឺមែនទែនចំពោះប្លែតបាទអីវាយខោរហូតទេនៅរត់រួចបានទៀតអូខេនៅសល់ skill 2នេះហ៊ានចូលទៀតតាហ៊ានចូលហ៊ានងាប់អូនអញ្ចឹងខ្ញុំផ្លេចថាអា skill ទី3ហ្នឹងភាគច្រើនវាពឹងទៅលើ item បាទ item យើងកាន់តែវាយឈឺអញ្ចឹង damage កាន់តែកប់ហ្មងកន្លែងនេះ2វាយស្មើបាទអូខេខ្ញុំសុំ skilling spree ទៅលើ fan នេះមួយទៀត double kill ល្អគាត់អូខេអញ្ចឹងសម្រាប់ fan នេះអាច count ខ្ញុំបានតែក្បាល game ដំបូងទេអញ្ចឹងឥឡូវចូលមកដល់ពាក់កណ្ដាល game ខ្ញុំវាយបោកវិញបាន7 kill បាទអូខេឥឡូវរងចាំខ្ញុំកប់ item យំមើខ្ញុំ count ខាង enemy ឲ្យមើខ្ញុំអាចសម្លាប់ដល់តែ4នាក់បានបើមិនជា5នាក់នៅខាងក្រៅតារ៉េតក៏ខ្ញុំអាចវាយបានដែរអូខេឥឡូវខ្ញុំទិញបាន endless battle មួយបាទមាន65 damage មាន life steal 15%អូខេអញ្ចឹងសម្រាប់ item 2ហ្នឹងគឺឈឺមែនទែនបាទបើបាន berserker swery មួយទៀតឡើងកប់ហ្មង item ចាក់មកដាវស៊ីឈាមកលាំពងបាទអូខេអីចូលមក2ដាវ2កង LT មួយចូលមកផ្ដាច់ហ្មង unstoppable ទៅលើ hell curse មួយទៀតងាប់បាទណាអូខេអញ្ចឹងគឺខាងធីមខ្ញុំថ្ងៃនេះល្អមែនទែនបាទខោនខាងគេគឺខោនដាច់ទាំងអស់ហ្មងអត់មានទុកម្នាក់ឬពីរនាក់ឲ្យរស់ទេបាទឥឡូវទើបតែ8 kill ទេបាទអញ្ចឹងគឺអត់ទាន់ឆ្អែតទេសម្រាប់ link គឺ link អូខេឥឡូវសូមវាយផ្ដាច់នឹងប៉មបាន1បាទ shut down នឹងលឿនកន្លែងនេះវាជាប់ stand របស់ Yurora អញ្ចឹង Yurora skill របស់វាអាចផ្ដាច់ខ្ញុំត្រឹម3 skill គឺឈាមអំពងងាប់ហ្មងកន្លែងនេះសូមដេញទាំង2មិញមុនក្បាល game នឹងវាយខ្ញុំមែនទែនពិសេស Fanny នឹងហ្មងអូខេខ្ញុំមកដាច់តែទាំង2ហ្នឹងអូខេគំនុំត្រូវតែសងសឹកចូលដល់ late game គឺវាយផ្អើលពេញទៅនឹងហ្មងលោតបតក់នៅក្នុងប៉មផ្ដាច់មួយទៀតស៊ីបាន3 1-1 ជាប់ stand ស៊ីបានអត់អឺស៊ីបានតែងាប់បមីយ៉ាវិញអាចត្រាតជួយបាញ់មីយ៉ាជួយថែមពីលើអូខេអញ្ចឹងគឺខ្ញុំត្រូវការ berserker swery មួយទៀតដែលមានដាមេខ្ពស់មែនទែនបាទអញ្ចឹងអាដាវពណ៌សហ្នឹងវាផ្គុំជាមួយ item ផ្សេងឈឺមែនទែនបតក់មួយចោលហ្នឹងត្រូវទៅទាំង2បាទ stand មួយយីចុះយីអីមាន LT មិញកុំអីងាប់ចុះវីមិញវាបាត់ចិត្តហ្មងអា hell curse ហ្នឹងអាយ៉ាឆ្លើយអីឯងឆ្លើយអីក្បាលទៅហ្គេមអីក្បាលហ្គេម1វាយ2គេវាយខ្ញុំ1វាយ2វាយ1គឺចង់ពាក់កដាលហ្គេមគឺខ្ញុំវាយគេ1វាយ2វិញចឹងបាន5 10 kill សម្រាប់លីងថ្ងៃនេះគឺអាចត្រូវការដល់20ទៅ30 kill បានឆ្អែតបាទចឹងថ្ងៃនេះដាវរបស់លីងគឺ clean ស្រីឃ្លានឈាមមែនទែនអូខេបានមួយទៀតទៅបាទកប់មែនទែនហើយមាន alt ឯងចង់រត់ទៅណានឹងប៉ងក៏និយាយរួមតារ៉េតក៏ជួយលេងបានដែរលើកនេះតលទៅ stand បានចាប់បាន
តអស់ស្តានប្របាក់ទៅយេហ្វេនេះហកមកហ៊ានចូលងាប់ហ៊ានចូលហ៊ានងាប់អូនចាក់មួយថែមថែមចង់រត់ទៅណាហ្វេនេះអីហ្វេនេះអូនឯងខោនបងបានតែក្បាលហ្គេមទេណាចូលដល់ពាក់កណ្ដាលហ្គេមគឺបងខោនវិញចឹងចឹងប្រយ័ត្នតិចលីងតកប់អាយធំប្របាក់ទប់មែនទែនទោះបីជា Maxman ក៏លីងចាក់តែប្រមាណដាវដាច់មក Hero ថ្មីដូចជា Hero Link បាទគ្រាន់តែចេញភ្លាមគេបែនយកមកអញ្ចឹងតាំងពីលីងចេញមកនៅក្នុងរាំងខ្ពស់ពូនកម្រនឹងបានលេងលីងមែនទែនចឹងអ្នកដែលទិញ Hero Link គឺអាចនឹងសោកស្ដាយច្រើនបាទពិសារនៅក្នុងរាំងគឺគេបែនច្រើនមែនទែនមានតែ Assassin នឹងមួយឯងបាទដែលគេបែនច្រើនជាងគេឥឡូវពីមុន Xbox ក៏អាចនិយាយថា Xbox គេបែនរហូតពេលវាចេញមកហើយ Esmeralda ក៏អញ្ចឹងដែរគ្រាន់តែ link ចេញមកភ្លាមគឺគេបែនយកមកបែនគ្រប់ជារួមគ្រប់ server ទាំងអស់គឺបែនតែ link ទេពិសា link ពិបាកទប់មែនទែនខ្ញុំមើល link ក្បាល game និយាយថាវាអាចនឹងពិបាកទប់ជាមួយគេនៅពេលដែលវាអត់ទាន់មាន item ពាក់នៅក្នុងខ្លួនពិសា skill របស់វាចាក់អត់ឈឺទេតែនៅពេលដែលវាបានអាយធំពាក់នៅលើខ្លួន hero ផ្សេងដូចជា marksman assassin ប្រភេទផ្សេងទៀតឬក៏ tank គឺវាអាចសម្លាប់បានលឿនមែនទែនបាទមើលខ្ញុំវាយទៅលើ hacker ចូលមកអានេះវាយផ្គុំគ្នា3នាក់វាយមួយមិញវាយតែម្នាក់មួយដៃស៊ីឈាមចង់មកកំពុងគួរខ្លាចមែនទែនអូខេឥឡូវអាយធំខ្ញុំគឺកប់មែនទែនហើយតែយើងមើលកបិត farm នៅសល់មានកបិត farm មួយទៀតខ្ញុំសូមលក់កបិត farm នឹងចោលសិនអូខេឥឡូវសុំដេញវ៉ាន់វ៉ាន់មួយចាក់ផ្ដាច់ double kill ចង់រតនារត់លឿនមែនទែនអីកន្លែងនេះតិចងាប់បើវាជាប់ stand ulti មួយជុំអូខេឥឡូវបានដាវពណ៌ស្វាយមួយទៀតហើយបាទតិចទៀតខ្ញុំនឹងធ្វើការលក់នៅនេះដាវ farm នឹងចោលដើម្បីទិញ item ផ្សេងអាចទិញខែលការពារខ្លួនកថាបានដែលដោយសារពេលនេះ skill ទី3របស់យូរ៉ូរ៉ាគឺវាយឈឺមែនទែនខ្ញុំត្រូវស្តាន់មួយមកអាល់ទីគឺដាច់ហ្មងអូវ៉ាន់វ៉ាន់ខ្មែរយើងទៅលេងក្រាន់បាវបាទជុំអូយដាមេខ្ពស់មែនទែនបាទលោតពីលើថ្មមួយចាក់តែពីរដៅថែមងាប់ហ្មងអូយលេងសាហាវមែនទែនអូខេឥឡូវទៅតែ21 kill បាទអត់ទាន់ឆ្អែតទេដាវនេះវាត្រូវការឈាមច្រើនមែនទែនឥឡូវចាំមើលសិនឥឡូវខ្ញុំលក់អាយធំនឹងចោលខ្ញុំប្រហែលជាទិញខែលបាទទិញខែលដែលជួយឲ្យមានអាយុ2បាទឥឡូវខ្ញុំគិតតិចសិនយកអីប្រកាសហ្នឹងអត់កើតទេអូខេឥឡូវខ្ញុំសូមសម្រាប់ចិត្តយកខែលបាទយកខែលការពារខ្លួននេះដើម្បីឲ្យមានជីវិតមកតង់ទៀតចឹងហើយណាក៏យើងអាចទប់ជាមួយនឹងយូរ៉ូរ៉ាដែរដោយសារយូរ៉ូរ៉ាចាក់ឈឺយូរ៉ូរ៉ាចាក់ឈឺណាយូរ៉ូរ៉ាអន្ទះបាញ់វាគឺឈឺមែនទែនហេលខឺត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 ចុះ1160 damage អាឡេក្ហមលើក្បាលចាក់ផ្ដាច់ចុះចង់រត់ក៏ពិបាកដែរបាទឥឡូវកប់កប់មែនទែនហើយចឹងអាចធ្វើគឺគ្រប់ហើយបាទគាត់ទៅថាយើងរៀងដើរយឺតបន្តិចដោយសារអត់មានស្បែកជើងក៏ប៉ុន្តែចំពោះលីងអត់បញ្ហាមិនបាច់ពាក់ស្បែកជើងក៏វាយបានដែរ
អីយ៉ាមីយ៉ាមីយ៉ាទប់លេងជាប់ហើយមីយ៉ាមីយ៉ាមីយ៉ាចូលមកសំបីតែឃ្លៀមមាននៀនក៏លឿនដែរបាទចាក់តែពីដៅដាច់តែទាំងអស់ចូលមកតាមពិតលីងសាហាវសាហាវមែនទែនវាល្អតាំងពីចេញដំបូងមកម្ល៉េះតែសោកស្ដាយនៅក្នុងរ៉ែងអត់បានលេងមកលេងបានតែ classic ក្នុងរ៉ែងបានលេងអញ្ចឹងឯងមិនបាច់ថ្លៃទេលីងស៊ីម្ដង5ម្ដង4ម្ដង3ចូលមកចូលវាយដល់ប៉ហ្មងសល់អាលទី1សល់អាយុមួយទៀតចាក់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 អាលទីប៊ូម double kill អូខេកាន់តាគៀប៉មែនទេហ្នឹងឯនេះស៊ីបានប៉ុន្មានហើយ27 kill ហ្នឹងបាទចាំមើលស៊ីថែមទៀតឥឡូវសុំឃ្លៀចាំងហ្គល monster ដើម្បីយកឈាម1500 1600ជុំកប់ហ្មងដែរមើលកប់27 kill បាទអូយលយមែនទេថ្ងៃនេះសុំឡើងលើថ្មអ៊ូហេលខឺតមកមួយទៀតចំណៃបាទគាត់តែឃើញហេរ៉ូដូចឃើញចំណៃហ្នឹងចូលមកដាវនេះសាហាវមែនទែនដាវរបស់លីងដាវបល័យលោកហ្នឹងបាទមកដាវពីដាវដាច់ក្នុងហ្វេនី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 អាណិតមែនទែនបាទក្បាលហ្គេមហ្វេនីវាច្រើនក្បាលហ្គេមចូលចិត្តវាយគេដល់ប៉មតែពេលខ្លះវាយគេដល់ទេហ្នឹងអាពេលគេកប់ item វិញចាំមើល fan នេះរត់ល្អមើលមែនទែនមក29 kill បាទអូខេអត់ទាន់ឆ្អែតទេអាចស៊ីដល់30ចាំមើលអាចស៊ីដល់30ប្រហែលអូខេនេះចំណៃទៀតវាអត់មាន ulti មិញខ្ញុំចង់មាន ulti មួយទុកគិចពេលពីថាទុកគិចអាពេលយើងពីថាទាល់ច្រកមែនទែនឡើងលើថ្មមួយនោះនោះខាងក្រោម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 អីយ៉ាពាក់ខែលដែរអូនឯងពាក់ខែលពាក់ខែលពាក់ខែលស្តាន់ស្តាន់ណៃជួយជួយលេងសើចអត់បានទេពីរនាក់នេះវិញស្តាន់បោះនេះបោះយូរ៉ូរ៉ាហើយអាលទីរបស់វាទៀតឈឺមែនទែនមិញផ្សំជាមួយនឹង skill ទីមីយ៉ាជួយបាញ់អូខេឥឡូវខ្ញុំវាយវិញម្ដងម្នាក់ម្ដងហើយអូន31 kill you are monster អូខេថ្ងៃនេះលីងកាចមែនទែនបាទអូខេឥឡូវលោតចាក់នៅក្នុងប៉មទៀតអាលទីដាក់នៅក្នុងប៉មតែម្ដងអូខេបលេះបេះនឹងចោលហ្មងវាយប្របែកបេះហ្មងអស់មកលេងបាទអូខេអញ្ចឹងថ្ងៃនេះគឺអាចស៊ីត្រឹមតែ32 kill បាទអញ្ចឹង25នាទីគឺយូរគួរសមបាទហើយអរគុណសម្រាប់ការទស្សនាវីដេអូនេះកុំភ្លេចជួយចុច Subscribe អូខេ enemy សុំ surrender មុនមកបាទអត់បញ្ហាអញ្ចឹងកុំភ្លេចបើកកណ្ដឹងឲ្យម្នាក់មួយផងVictory come on man you are awesome អូខេមក32 kill អាស៊ីងាប់7បាទ MVP ឯងងាប់អាស៊ី3បាទអូអាយធំគេនេះកប់បាទ